សូមគោរពនិងសួស្តីប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះពួកយើងបានជួបគ្នាម្សិលទៀតហើយតើប្រិយមិត្តសុខសប្បាយដែរទេថ្ងៃនេះហើយម្យ៉ាងទៀតសូមស្វាគមន៍ចូលមកដល់ Channel របស់ខ្ញុំបាទដែលមានឈ្មោះថា VCL ដែលថា V Color Life ដែល Channel របស់ខ្ញុំគឺនិយាយតាក់ទងពីព័ត៌មានថ្មីថ្មីព្រឹត្តិការណ៍ថ្មីថ្មីឬក៏ The Why Kid ឬក៏បញ្ហាសុខភាពការថែរក្សាសម្រស់នឹងព័ត៌មានផ្សេងផ្សេងទៀតឧទាហរណ៍ដូចជារឿងទានឬក៏មានអ្វីជាច្រើនដែលចែកជូនទៅដល់ប្រិយមិត្តហើយថ្ងៃនេះអេដមីនចង់លើកយកចំណុចមួយខ្ញុំជឿថាប្រិយមិត្តប្រកបជាមានការឆ្ងល់អំពីមូលហេតុហ្នឹងអញ្ចឹងថ្ងៃនេះខ្ញុំនឹងលើកយកចំណុចហ្នឹងគឺអត្ថបទថ្ងៃនេះនិយាយតាក់ទងទៅនឹងរឿងព្រហ្មញ្ញសាសនាចង់ដឹងថាព្រហ្មញ្ញសាសនាជាអ្វីហើយមានដើមកំណើតមកពីណាហើយហេតុអ្វីបានជាចូលមកដល់ក្នុងទឹកដីប្រជាជនជាតិកម្ពុជាយើងហើយចូលតាមរយៈអ្នកណាអូខេកុំឲ្យខាតពេលយូរសូមប្រិយមិត្តចូលរួមស្ដាប់ជាមួយខ្ញុំបាទចំពោះព្រហ្មញ្ញសាសនាមានន័យថាសាសនារបស់ព្រះព្រហ្មឬក៏សាសនាតមកអំពីព្រះព្រហ្មពួកព្រហ្មពួកព្រានដែលប្រកាន់ខ្លួនថាជាបុត្ររបស់ព្រះព្រហ្មកាន់កាប់ប្រតិបត្តិសាសនានេះទើបគេហៅថាសាសនាព្រះព្រហ្មគម្ពីរកូននៃសាសនានេះគឺគេហៅថាគម្ពីរត្រៃវេទហើយម្យ៉ាងវិញទៀតព្រហ្មញ្ញសាសនាគឺជាសាសនាដែលបន្តវេនពីលទ្ធិវេននិយមគឺជាសាសនាដែលមានកេលដំណើរពីបុរាណយូរអង្វែងដល់មកហើយទៅលើសាសនាទាំងអស់នៅក្នុងលោកដែលបានចាប់កំណើតមកពីប្រទេសឥណ្ឌាខ្ញុំជឿថាប្រិយមិត្តក៏ជាធ្លាប់ស្គាល់ហើយប្រទេសឥណ្ឌាដែលល្បីខាងព្រហ្មញ្ញសាសនាហ្នឹងឯងហើយម្យ៉ាងវិញទៀតចំពោះគម្ពីរត្រៃវេទហ្នឹងគឺជាអ្វីបើតាមតអេដមីនស្រាវជ្រាវមកគម្ពីរត្រៃវេទហ្នឹងបានន័យថាគឺពាក្យដើមពោលវាបានមកពីវេទៈឬក៏គេអាចសេនេះក៏អានថាវេតៈវេតៈហើយវរសេនដល់ចុច2ហើយប្រែថាចំណេះដឹងគម្ពីរត្រៃវេទហ្នឹងហើយគឺជាកម្រងអត្ថបទដ៏ច្រើនសន្ធឹកសន្ធាប់នៃជនជាតិឥណ្ឌាបុរាណបានចងក្រងទុកដំបូងឡើយចំណេះដឹងទាំងឡាយត្រូវបានចងក្រងជាកំណាប់សម្រាប់ងាយទន្ទិញក្រោយមកជនជាតិឥណ្ឌាបានសរសេរគម្ពីរឬសៀវភៅទាំងនោះដោយប្រើភាសាសំស្ក្រឹតបែបបុរាណហើយត្រូវបានពួកព្រហ្មញ្ញយកទៅធ្វើជាគំរូសម្រាប់បង្កើតជាសាសនាហិណ្ឌូរហូតមកដល់សព្វថ្ងៃហើយម្យ៉ាងទៀតជនជាតិឥណ្ឌាបុរាណបានអាងថាគម្ពីរត្រៃវេទប្រហែលជាមិនមែនជាការបង្កើតដោយមនុស្សទេប៉ុន្តែព្រះអាទិទេពជឿជាអ្នកបង្ហាញដល់ពួកព្រាហ្មណ៍ឲ្យបានដឹងហេតុនោះហើយទើបពួកគេ
ហៅថាកម្ពីទេវថាសុទ្ធគឺបានថាអ្វីអ្វីដែលពួកគេបានលើពីព្រះឬក៏ព្រះអាទិទេពហើយលើពីនេះទៅទៀតការអះអាងនេះមានលំនាំស្រដៀងទៅនឹងការអះអាងរបស់ជនជាតិស្វីសដែលកាន់ជំនឿសាសនាយូដាឬក៏ពួកគ្រីស្ទបរិស័ទពួកសាសនាគ្រីស្ទដែលកាន់សាសនាគ្រីស្ទផងដែរឬក៏ពួកអ៊ីស្លាមបរិស័ទដែលកាន់សាសនាអ៊ីស្លាមហើយដែលអួតថាកម្ពីរបស់ពួកគេគឺជាពាក្យរបស់ព្រះអាទិទេពឬក៏ព្រះជាម្ចាស់លោកឬក៏ព្រះអង្គម្ចាស់ហើយម្យ៉ាងមួយទៀតពាក្យថាសុទ្ធពាក្យថាសុទ្ធនោះឯសជាងរអសអូអន្តរសអេខុសពីពាក្យថាសម្រិតឬក៏សន្និមិត្តដែលប្រែថាអ្វីអ្វីដែលត្រូវចងចាំហើយតាមជំនឿរបស់ព្រហ្មញ្ញបរិស័ទគម្ពីរទេពត្រូវបានបង្កើតដោយព្រះព្រហ្មគម្ពីរត្រៃវេទឬត្រៃទេពជាគម្ពីរសម្រាប់ប្រតិបត្តិក្នុងព្រហ្មញ្ញសាសនាក្នុងសម័យដើមគម្ពីរព្រះត្រៃវេទនោះគឺគេបែងចែកជា3ធំធំដែលទី1ហ្នឹងគឺគម្ពីរឫសគុតមានដំណើរពាក្យឆន្ទៈសម្រាប់សូត្រសរសើរពួកទេវតាឬក៏សម្ដែងអំពីពិធីតុកសីសូមឲ្យព្រះវិស្វកម្មព្រះមេតុព្រះព្រំប្រទានពរឲ្យសម្រេចកិច្ចការខាងការហត្ថកម្មពាណិជ្ជកម្មនិងលោកសកៈលៀបសការៈផ្សេងៗតាមតម្រូវការហើយចំពោះទី2គឺយយុវិទេដែលមានដំណើរសក្តីជាពាក្យរីរណ្ដំសម្រាប់សូត្របូជាឬបួងសួងដែលសម្ដែងអំពីយុទ្ធិពលកម្មដល់អេសូព្រះនរាយព្រះអាទិត្យព្រះអាគីសូមឲ្យមានរិទ្ធដែលជះជោគជ័យចំពោះចុងក្រោយគឺទី3គឺកំពីរសាមទេពដែលមានដំណើរពីសេចក្តីពាក្យឆន្ទៈសម្រាប់សូត្រក្នុងពិធីថ្វាយទឹកសោមហើយគេបានសម្ដែងអំពីពិធីអក្ខរៈពលកម្មបួងសួងសូមឲ្យព្រះអិន្ទនិងព្រះភិរុនជួយអភិបាលមនុស្សលោកឲ្យមានភ្លៀងតាមរដូវកាលអូខេហើយយ៉ាងមួយទៀតតើព្រហ្មញ្ញសាសនាចូលមកក្នុងប្រទេសកម្ពុជាយើងតាមរយៈអ្វីចំពោះព្រហ្មញ្ញសាសនាបានចូលមកក្នុងប្រទេសកម្ពុជាយើងតាំងពីសតវត្សទី1នៃគ្រិស្តសករាជមកម្លេះតាមរយៈជនជាតិឥណ្ឌាដែលមានទំនាក់ទំនងជាមួយនឹងជនជាតិខ្មែរយើងពីមុនមកតាមប្រវត្តិសាស្ត្រជនជាតិឥណ្ឌាបានចូលមកធ្វើឥណ្ឌាកម្មមុនដំបូងគេគឺនៅកោះជ្វាដែលគេហៅថាក្រោយមកគឺបានឈានចូលទៅដល់ប្រទេសកម្ពុជាដែលកាលនោះមានឈ្មោះថានគរកុកឡូកដែលដឹកនាំដោយព្រះនាងលីវីជឿថាប្រជាមិត្តក៏ធ្លាប់ឮដែរនគរកុកឡូកឬក៏ព្រះនាងលីវីរបស់យើងតាំងពីសម័យដើមសតវត្សទី1
នៃការចូលមកនៃជនជាតិឥណ្ឌានោះដឹកនាំដោយព្រះបាទហ៊ុនទៀនដែលបានធ្វើចម្បាំងឈ្នះម្ចាស់ស្រុកហើយបានតាំងខ្លួនជាស្ដេចព្រមទាំងលើកក្សត្រីលាវយីជាអគ្គមហេសីហើយនៅពេលនោះហើយនៅពេលដែលព្រះអង្គម្ចាស់គាត់បានច្បាំងឈ្នះព្រះនាងផងយើងហើយក៏បានទទួលយកព្រះនាងលាវយីរបស់យើងនឹងទៅជាអគ្គមហេសីរបស់គាត់ហើយចំពោះព្រះបាទហ៊ុនទៀនក៏បានចាប់ផ្ដើមរៀបចំសង្គមខ្មែរតាមបែបឥណ្ឌាហើយសាសនាព្រហ្មញ្ញក៏បានចូលមកក្នុងសង្គមខ្មែរតាំងពីពេលនោះមកអូចង់ចូលតាំងពីសតវត្សទី1មែនបានចាប់ផ្ដើមរៀបចំសង្គមខ្មែរហើយម្យ៉ាងមួយទៀតសូមកត់ចំណាំថាព្រះនាងនីវយីក្តីពាក្យថាហ៊ុនទៀនក្តីមិនមែនជាពាក្យខ្មែរនោះទេពាក្យទាំងនេះគឺមានប្រភពមកពីភាសាចិនថៃឬក៏លាវគ្មានឯកសារច្បាស់លាស់មួយអះអាងថាមេដឹកនាំខ្មែរដើមនោះឈ្មោះអ្វីពិតប្រាកដនោះទេឈ្មោះទាំងនោះមានតែនៅក្នុងរឿងព្រេងដំណាលតតគ្នាអូខេអញ្ចឹងប្រិយមិត្តប្រកាសជាដឹងហើយថាព្រហ្មញ្ញសាសនាជាអ្វីហើយមានដើមកំណើតមកពីណាហើយស្អីគេកំពីព្រះត្រៃវេទអញ្ចឹងហើយខ្ញុំជឿថាប្រិយមិត្តប្រកាសជាមានចម្ងល់ថាតើក្នុងព្រហ្មញ្ញសាសនានោះមានព្រះអ្វីខ្លះហើយព្រះអ្វីដែលសំខាន់សំខាន់ហើយជាព្រះអ្វីដែលគ្រប់គ្រងក្នុងលោកតាមលទ្ធិសាសនារបស់គេហ្នឹងអូខេបើប្រិយមិត្តចង់ដឹងសូមតាមដានវីដេអូបន្តមកទៀតដែលវីដេអូបន្តមកគឺនិយាយតាក់ទងអំពីត្រីមុខតើត្រីមុខជាអ្វីហើយក្នុងត្រីមុខនោះបានន័យថាយ៉ាងម៉េចអូខេដូច្នេះសូមប្រិយមិត្តតាមដាននៅវីដេអូខាងក្រោយបន្តមកទៀតហើយញ៉ាំទៀតប្រិយមិត្តកុំភ្លេច like comment និង subscribe ផងណាអូខេសូម admin សូមអរគុណទុកជាមុន bye bye សូមគោរពនិងសួស្តីប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះយើងបានជួបគ្នាម្សិលទៀតហើយហើយខ្ញុំសូមស្វាគមន៍ដែលចូលមកកាន់ Channel របស់ខ្ញុំផ្សាយថ្មីដែលមានឈ្មោះថា V Color Life ដែល Channel របស់ខ្ញុំបានគឺនិយាយពាក់ព័ន្ធអំពីព័ត៌មានលទ្ធិសាសនាការថែទាំសម្រស់ការថែទាំសុខភាពជាដើមហើយតាមរយៈមុនខ្ញុំបាននិយាយពាក់ព័ន្ធទៅនឹងរឿងព្រហ្មញ្ញសាសនាហើយគេជឿថាព្រហ្មញ្ញសាសនាមាន3អង្គដែលធំជាងគេព្រះអាទិទេពធំជាងគេមាន3គេដែលមានឈ្មោះថាត្រីមុខគឺមានព្រះព្រហ្មព្រះនរីនិងព្រះឥសូរអូខេការវិវៈមុនខ្ញុំបាននិយាយពាក់ព័ន្ធទៅនឹងព្រះព្រហ្មព្រះនរីរួចហើយដូច្នេះថ្ងៃនេះខ្ញុំសូមលើកយកព្រះទី3ចុងក្រោយគឺព្រះឥសូរឬគេហៅថាព្រះសិវៈថាតើព្រះឥសូរមានឈ្មោះអ្វីខ្លះហើយគាត់ប្រើអាវុធអ្វីខ្លះ
ហើយគាត់មានយានជំនិះអ្វីខ្លះហើយមុខងាររបស់គាត់ធ្វើអ្វីអូខេចំពោះព្រះអេសូព្រះអេសូមានព្រះនាមច្រើនណាស់តែព្រះនាមដែលគេក៏សម្គាល់ច្រើនមានដូចជាព្រះសេវៈព្រះហោព្រះហេសូព្រះរុត្រព្រះអូកុព្រះអូខូព្រះផៃវោហើយឡាក់គឺមានឈ្មោះជាច្រើនទៀតប៉ុន្តែដោយសារតែគេក៏សម្គាល់វាច្រើននៅតាមសភើឬក៏កម្ពីអ្វីផ្សេងផ្សេងគេមានឈ្មោះតែប៉ុណ្ណឹងទេហើយជួនកាលគេឃើញរូបព្រះលឹងត្រីសូព្រះបាទាឬជារូបអេសីមានពុកចង្កាវែងសម្រាប់តំណាងឲ្យព្រះអេសូបានថារូបគេឆ្លាក់តំណាងឲ្យព្រះអេសូមិនមែនធម្មតាព្រះអេសូមួយគឺព្រះលឹងដូចយើងបានឃើញនៅក្នុងប្រាសាទកោវត្តយើងនៅតាមប្រាសាទផ្សេងៗនៅខេត្តសៀមរាបបាត់ដំបងអញ្ចឹងគឺមាននឹងហើយគឺតំណាងឲ្យព្រះអេសូនោះឯងហើយពេលខ្លះគេឆ្លាក់ជាត្រីសូត្រីសូនគឺអាវុធដែលមានមុខ3នឹងគេហៅថាត្រីសូរបស់ព្រះគាត់ហ្នឹងឬគេចាក់គេឆ្លាក់រូបតាឥសីដែលមានពុកចង្កាវែងវែងហ្នឹងគឺគេតំណាងឲ្យព្រះអេសូផងដែរអូខេហើយលក្ខណៈសម្គាល់របស់ព្រះអេសូគឺព្រះអេសូមានព្រះភ្នែកទី3នៅលើថ្ងាសបានថាព្រះអេសូមានភ្នែកទី3ដូចនិយាយទៅដូចក្នុងរឿងភាគចិនណារឿងយ៉ាងជាតិគេហៅព្រះភ្នែក3ហ្នឹងប៉ុន្តែអត់មានពាក់ព័ន្ធនឹងគ្នាព្រះអេសូហ្នឹងទេតែគាត់ថាគេមានភ្នែក3ដូចគ្នានៅខាងលើអញ្ចឹងណាអូខេឬក៏មានចំណិតព្រះច័ន្ទនៅលើភ្នួងសក់បានថានៅលើភ្នួងសក់របស់ព្រះអង្គហ្នឹងគឺឃើញមានចំណិតព្រះច័ន្ទបានថាព្រះច័ន្ទមិនវងមិនមកចុំទេគឺឃើញតែមួយចំណិតទេអូខេហើយយានជំនិះរបស់ព្រះអង្គគឺគោនៅនេះគឺកូននឹងបានថាព្រះអង្គជិះគោគឺជាយានជំនិះរបស់គាត់ឃើញតែរូបព្រះណាគេឆ្លាក់មកជិះគោហ្នឹងគឺព្រះសូហ្នឹងហើយរីឯព្រះហັດដែលថាដៃអាចឆ្លាក់ឲ្យឃើញមាន2 4 8ឬក៏10បានថាដៃរបស់គាត់ជួនកាលគេឃើញឆ្លាក់មាន2 4 8ឬក៏10ហ្នឹងហើយហើយចំពោះព្រះហັດបានថាដៃរបស់គាត់ជាទូទៅគេឃើញកាន់ថោស្គរគួមដលីក្បាលត្រីសូហើយនឹងខ្សែអាហ្នឹងក៏តំណាងឲ្យព្រះសូដែរឬក៏តំណាងឲ្យព្រះសេវៈហ្នឹងឯងហើយម្យ៉ាងទៀតព្រះអគ្គមហេសីរបស់ព្រះអេសូបានថាប្រពន្ធរបស់ព្រះអេសូនឹងគឺមានព្រះមានព្រះនាងឧមាព្រះនាងបរតីព្រះនាងទុគានិងព្រះនាងកុង្គាបានថាព្រះអេសូមានប្រពន្ធដល់14ណោះហើយប្រពន្ធរបស់គាត់មួយមួយគឺមានរូបឆោមស្រស់អស់ស្រីលើលោកបានស្អាតមកស្អាតជាង Super Model ទៀតហើយម្យ៉ាងទៀតបុត្ររបស់ព្រះអេសូគឺមានព្រះកណេះព្រះស្កំឬក៏កុមារណាថាបុត្ររបស់ព្រះអេសូគឺមាន2ហើយអេដមីនសូមបើកមុំចោលបន្តិចទីទៀតអេដមីននឹងនិយាយរឿងតាក់ទងទៅនឹងទេព
ផ្សេងផ្សេងដូចជាព្រះកណេះដែលជាកូនរបស់ព្រះឥសូរព្រះស្កន់អញ្ចឹងជាដើមអេដមីននឹងសិក្សាស្រាវជ្រាវដករឿងហ្នឹងមកនិយាយជូនប្រិយមិត្តតើព្រះកណេះជាអ្វីព្រះស្កន់ជាអ្វីហើយម្យ៉ាងមួយទៀតយើងបកមកវិញព្រះឥសូរមានតួនាទីសំខាន់របស់ទ្រង់គឺបង្កើតលោកនិងបំផ្លាញលោកចាស់ដើម្បីបង្កើតលោកថ្មីមួយទៀតបើថាមានកម្ពីច្រើនណាតាមគេលើកអញ្ចឹងកម្ពីព្រះត្រីវេទឬក៏កម្ពីផ្សេងអញ្ចឹងអ្នកខ្លះទៅគេពេញនិយមលើកតម្កើងព្រះឥសូរអ្នកខ្លះទៅលើកតម្កើងព្រះនរាយហើយអ្នកខ្លះទៅលើកតម្កើងព្រះព្រហ្មគឺជាព្រះដែលធំជាងគេនិយាយថាមាន3កដោយប៉ុន្តែគេលើកតម្កើងព្រះមួយដែលធំជាងគេទាំងនោះទៀតអញ្ចឹងមានសព្វខ្លះគេនិយាយចេញមកគេចង់តម្លាក់ព្រះនេះគេចង់លើកព្រះនោះអញ្ចឹងទៅអញ្ចឹងមកថាយើងក៏តែសិក្សាមកថាអ្នកខ្លះកាពីនេះគេនិយាយពីព្រះអង្គថាខ្លាំងក្លាអញ្ចឹងទៅណាអូខេចំពោះព្រះឥសូរគឺអេដមីនសូមផ្ដល់យោបល់មួយថាបើយើងចង់ដឹងបន្ថែមទៀតគឺយើងអាចចង់ទៅមើលរូបផ្ទាល់ហ្មងចង់ដឹងថាអេដមីននិយាយប៉ັດឬក៏មិនប៉ັດគឺអាចទៅមើលនៅសារមន្ទីរជាតិរបស់យើងហ្នឹងដែលនៅក្បែរព្រះបរមរាជវាំងហើយនៅជាប់ទៅនឹងសាលាភូមិបណ្ឌិតសិល្បៈគឺអាចចូលទៅមើលបានហើយថាតើរូបនឹងពិតជាមានកាន់ដូចនេះមែនហើយមានសញ្ញាសម្គាល់អញ្ចឹងមែនតំណាងឲ្យព្រះអង្គពិតឬក៏មិនពិតហើយក៏មួយទៀតយើងអាចទៅមើលទៅតាមប្រាសាទរបស់ខ្មែរយើងនៅខេត្តសៀមរាបដូចជាប្រាសាទអង្គរវត្តប្រាសាទរាជាគេមានឆ្លាក់រឿងព្រេងតកតងទៅនឹងរឿងរបស់លទ្ធិព្រហ្មញ្ញសាសនាផងដែរអូខេអញ្ចឹងហើយអេមីនសូមឲ្យប្រិយមិត្តទាំងអស់ share នៅវីដេអូនេះទៅកាន់កូនចៅបងប្អូនឲ្យដឹងពីនៅដូចថាដូចមនុស្សដែលហៅថាព្រហ្មញ្ញសាសនាលទ្ធិព្រះសូរយើងត្រូវដូចថាឥឡូវបើយើងអត់សូវមានឯកសារតាក់ទងពីលឿនលទ្ធិសាសនាទេអញ្ចឹងសូមជួយ share ដល់អ្នកអស់គ្នាមានចំណេះដឹងច្រើនដល់អ្នកអស់គ្នាហើយអេមីនសូមស្នើទៅបើគាំទ្រស្រឡាញ់ជួយ like និង comment នៅខាងក្រោមអីបើចង់ដឹងពីរឿងព័ត៌មានអីផ្សេងផ្សេងផ្លាយផ្លាយរឿងរបស់ព្រះអីណាមួយចង់ដឹងរឿងនិទានអញ្ចឹងចូលមិនមកខាងក្រោមមកអេមីនជួយរកឲ្យបានឲ្យមានចំណេះដឹងរបស់អ្នកនេះច្រើនច្រើនផ្លាច់បណ្ឌិតម្ដងអូខេសូមអរគុណជួបគ្នានៅពេលក្រោយទៀតបាយបាយ សូមសួស្តីនិងគោរពតដល់ប្រិយមិត្តទាំងអស់ដែលបានចូលមកកាន់ Channel របស់ខ្ញុំដែលមានឈ្មោះថា We Color Life ហើយដែល Channel របស់ខ្ញុំគឺនិយាយពាក់ព័ន្ធទៅនឹងរឿង
សាសនាព្រះព្រំសន្តសាសនាព្រះពុទ្ធរឿងនិទានរឿងព្រេងព័ត៌មានផ្លាយផ្លាយការថែទាំសម្រស់ជាដើមអូខេកាលពីវគ្គមុនខ្ញុំបាននិយាយពាក់ព័ន្ធទៅនឹងរឿងព្រហ្មញ្ញសាសនាដែលក្នុងនោះក៏មានត្រីមុខដែលជាព្រះទាំង3ដ៏សំខាន់នៅក្នុងព្រហ្មញ្ញសាសនាហើយកាលពីវគ្គមុនខ្ញុំបាននិយាយពាក់ព័ន្ធទៅនឹងព្រះនរាយអញ្ចឹងវីដេអូនេះខ្ញុំសូមនិយាយពាក់ព័ន្ធទៅនឹងព្រះព្រំតើព្រះព្រំជាអ្វីហើយព្រះព្រំមានមុខងារអ្វីនៅក្នុងលទ្ធិព្រហ្មញ្ញសាសនាអូខេកុំឲ្យខាតពេលយូរខ្ញុំសូមបកស្រាយថាតើព្រះព្រំជាអ្វីព្រះព្រំដំបូងឡើយព្រះព្រំគឺជាអតិទេពធំណាស់គឺគេចាត់ទុកថាជាអ្នកបង្កើតលោកហើយជាទេពរបស់ទេពនិករនិងជាបិតារាល់គ្រប់ជីវិតសត្វលោកនៅពេលនៅក្នុងគម្ពីរមួយគឺគម្ពីរឈ្មោះថាសន្តបាថាប្រាហមានៈនិងមញ្ញូនិទានថាទេពដែលកើតឡើងដោយឯងឯងបានបង្កើតទឹករួចទម្លាក់ទឹកកាមចូលទៅក្នុងទឹកនោះរហូតបានកើតជាសុតមាសមួយសុតមាសនោះប្រែថាកើតមកឡើងគឺព្រះព្រំនោះឯងហើយម្យ៉ាងមួយទៀតព្រះព្រំបានបង្កើតលោកនិងបង្កើតជីវិតមនុស្សសត្វលោកគ្រប់ប្រជាជននៅលើផែនដីក្រោយមកព្រះអង្គបានបង្កើតភ្លើងដឹកបំផ្លាញលោកទៅវិញនៅសល់តែទេពតាបោះកម្លាំងធម្មជាតិបន្តមកទើបព្រះព្រំបង្កើតនៅលោកសារជាថ្មីម្ដងទៀតហើយលើសពីនេះទៅទៀតនៅសម័យបុរាណនៅប្រទេសឥណ្ឌាទេពនេះគេថយឧត្តមភាពទៅវិញតែគេបានផ្ដល់ងារថាព្រះអង្គជាអ្នកបង្កើតលោកដដែលនិងជាទេពមួយនៅក្នុងសំខាន់ទេពព្រះត្រៃមុខហើយនៅក្នុងគម្ពីរឥណ្ឌាបាននិយាយថាព្រះព្រំមានពណ៌ក្រហមមានព្រះហស្ថ4ឬក៏ប្រកេះ4បានន័យថាក្បាលនិយាយស្រួលស្ដាប់ទៅមានក្បាល4តែកាលដើមឡើយព្រះព្រំមានព្រះកេះ5ឯណោះមានន័យថាក្បាលរបស់ព្រះព្រំគឺមាន5ប៉ុន្តែព្រះអេសូប្រើភ្នែកទី3ដុតបំផ្លាញអស់1ខ្លះថាព្រះអេសូគាត់កាត់ប៉ុន្តែដោយសារតែព្រះព្រំចេះចេះនិយាយថាខ្លួនឯងជាអ្នកបង្កើតលោកហើយពុំទទួលស្គាល់ព្រះអេសូជាអ្នកបង្កើតលោកនោះទេនឹងតាមរឿងព្រេងគេថាព្រះអេសូជាអ្នកព្រះបង្កើតលោកហើយអ្នកខ្លះគេថាព្រះព្រំជាអ្នកបង្កើតលោកអញ្ចឹងទៅហ្នឹងតាមពីរបស់គេអ្នកខ្លះក៏ចង់លើកដង្កើព្រះព្រំអ្នកខ្លះក៏ចង់លើកដង្កើព្រះអេសូអញ្ចឹងទៅណាហើយនៅក្នុងព្រះហັດមិនថាក្នុងដៃរបស់ព្រះព្រំហ្នឹងជួនកាលគេឃើញមានកាន់ស្លាបព្រាយើងញ៉ាំបាយសម្រាប់ធ្វើពិធីទឹកដាំដែលមានអលង្ការចំនួន50គ្រាប់ដែលជាចំនួនស្មើនឹងតួអក្សរក្នុងភាសាសំស្ក្រឹត
ហើយឃើញមានកាន់ធ្នូថោទឹកពិសេសគឺកាន់កំពីត្រៃវេតហើយចំពោះយានជំនិះរបស់ព្រះព្រហ្មនឹងគឺព្រះព្រហ្មជីសត្វហង្សអូខេហើយម្យ៉ាងទៀតបើតាមព្រះមិនធ្លាប់ដឹងហើយធ្លាប់ទៅប្រាសាទព្រះព្រហ្មដែលកសាងដោយព្រះបានជ័យវរ្ម័នទី7នោះគឺតំណាងដល់ព្រះព្រហ្មដូចគ្នាដោយសារតែសម័យហ្នឹងព្រះអង្គបានកាន់លទ្ធិព្រហ្មញ្ញសាសនាដែរចឹងហើយបានថាព្រហ្មញ្ញសាសនាគឺយើងគឺមានដើមកំណើតតាំងពីយូរហើយមុនសម័យអង្គរមកម្ល៉េះតាមការបកស្រាយរបស់ខ្ញុំតាំងពីវីដេអូមុនដែលចូលមកក្នុងប្រទេសកម្ពុជាតាំងពីសតវត្សទី1អូខេចំពោះព្រំព្រះព្រំនៅពេលនេះអេដមីនសូមបញ្ចប់ហើយម្យ៉ាងមួយទៀតអេដមីនសូមសំណូមពរឲ្យជួយแชร์រឿងនេះទៅជូននិស្សិតយើងដែលចង់ដឹងថាតើលទ្ធិសាសនាជាអ្វីហើយត្រីមុខជាអ្វីហើយម្យ៉ាងមួយទៀតបើស្រឡាញ់និងគ្រប់គ្រងសូមជួយ like និង comment នៅខាងក្រោមហើយបើចង់បានព័ត៌មានអ្វីផ្សេងៗសូមជួយ comment នៅខាងក្រោមទៅដែលនិយាយពាក់ព័ន្ធនឹងបញ្ហាសុខភាពឬក៏ការរៀនសូត្រអ្វីផ្សេងការថែសម្រស់ហើយចឹងទៅអេមីននឹងជួយរកបន្ថែមវាជួយប្រិមិត្តអូខេសូមជូនពរសុខសប្បាយអ្នកនរគ្នាបាយបាយ សួស្តីប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះយើងបានជួបគ្នាម្សិលមិញហើយក៏ខ្ញុំសូមស្វាគមន៍ទៅដល់ប្រិយមិត្តដែលបានចូលមកកាន់ Channel របស់ខ្ញុំដែលមានឈ្មោះថា We Color Life ដែល Channel របស់ខ្ញុំគឺនិយាយពាក់ព័ន្ធនឹងពីព័ត៌មានបញ្ហាសុខភាពការថែរក្សាសម្រស់រឿងនិទានសុភាសិតខ្មែរឬក៏រឿងពាក់ព័ន្ធទៅនឹងលទ្ធិសាសនាអរគុណកាលពីវីដេអូមុនខ្ញុំបានសន្យាជាមួយប្រិយមិត្តថានឹងនិយាយរឿងដែលតាក់ទងទៅនឹងរឿងត្រីមុខត្រីមុខនោះគឺនិយាយពាក់ព័ន្ធអំពីលទ្ធិសាសនាគឺព្រហ្មញ្ញសាសនាអូខេកុំឲ្យខាពេលយូរនៅពេលនេះខ្ញុំសូមបកស្រាយថាពីព្រោះថាវីដេអូមុនខ្ញុំបានបកស្រាយអំពីព្រហ្មញ្ញសាសនាដូច្នេះនៅក្នុងព្រហ្មញ្ញសាសនាគឺមានទេពមិករជាច្រើនដ៏សំខាន់ប៉ុន្តែក្នុងនោះគេបានចាត់ទុក
ទេពនិកឬក៏ព្រះអាទិទេព3ដែលសំខាន់ជាងគេនៅក្នុងលទ្ធិព្រហ្មញ្ញសាសនាហើយចំពោះលទ្ធិព្រហ្មញ្ញសាសនាគេមានព្រះ3គេដែលគេហៅឈ្មោះរួមថាត្រៃមុខត្រៃមុខបានថាត្រៃបានថា3មុខនោះមកថាព្រះអាទិទេពដូច្នេះហើយគេខ្ញុំសូមបង្ហាញថាតើត្រៃមុខនោះជាអ្វីហើយក្នុងវីដេអូនេះខ្ញុំនឹងលើកយកព្រះមួយនៅក្នុងត្រៃមុខដែលមានព្រះនាមថាព្រះនរាយព្រះនរាយមាននាមច្រើនមិនថាមានឈ្មោះច្រើនដូចព្រះឥសូរដែរដែលគេហៅថាព្រះអង្គខ្លះគេហៅថាព្រះវិស្ណុអ្នកខ្លះទៀតគេហៅថាភីតរវ័នឬក៏ឈ្មោះផ្សេងទៀតគេហៅថាព្រះហរិឬក៏ម្យ៉ាងមួយទៀតគេហៅថាព្រះនិរ័នហើយនឹងមានឈ្មោះជាច្រើនទៀតហើយលើពីនេះទៅទៀតយានជំនិះរបស់ព្រះនរាយគឺជិះនៅលើក្រុបលើសត្វក្រុបយើងហើយព្រះអង្គមានព្រះហស្តជួនកាលទៅគេឆ្លាក់មាន4ជួនកាលទៅមាន2ជួនកាលទៅមាន8ហើយជាទូទៅគេឃើញថាលោកក៏មានកាន់កងចក្រខ្ចងសាំងដំបងនិងដុំមូលហើយចំពោះព្រះអគ្គមហេសីរបស់ព្រះនរាយគឺស្រីលក្ស្មីនិងព្រះភូមិបានថាព្រះនរាយមានអគ្គមហេសី2ដែលនិយាយភាសាសាមញ្ញមកថាមានប្រពន្ធ2ហើយចំពោះតួនាទីសំខាន់សំខាន់របស់ព្រះនរាយនោះគឺគ្រប់គ្រងនិងថែរក្សាលោកហើយម្យ៉ាងមួយទៀតដោយសារតែមានតួនាទីជាអ្នកគ្រប់គ្រងលោកនេះព្រះនរាយត្រូវចុះបានថាអវតារបានថាខ្លែងខ្លួនមកកើតនៅក្នុងស្ថានភាពមនុស្សដើម្បីបំផ្លាញសេវៈអាក្រក់ទាំងពួងដែលបានបៀតបៀនសេចក្តីសុខរបស់មនុស្សលោកហើយចំពោះអវតារសំខាន់ៗរបស់ព្រះនរាយដែលគេបានលើកទុកនោះក្នុងគម្ពីរព្រះត្រៃវេទទាំងអស់គឺមាន10អវតាររបស់ព្រះអង្គទី1គឺមតៃមតៃមានថាគឺជាសត្វត្រីដល់ពេលគុមៈបានថាសត្វដើកវរិយមានថាមនុស្សដែលមានក្បាលជាជ្រូកព្រៃមួយទៀតគឺនរសិង្ហបានថាមនុស្សដែលមានក្បាលសិង្ហហើយមួយទៀតគឺវាមនព្រានតឿហើយចំពោះបសុសរៀមមានថាមនុស្សកាន់ពូថៅហើយចំពោះព្រះរៀមបានថាក្នុងរឿងរៀមកេរ្តិ៍ហ្នឹងខ្មែរយើងក៏មានដែរដែលខ្លែងខ្លួនជាព្រះរៀមទីគ្រឹស្ណាអេជាមនុស្សខ្មៅមនុស្សដែលមានពណ៌សម្បល់ខ្មៅហើយទី9ហ្នឹងគឺព្រះពុទ្ធកន្លែងហ្នឹងគឺគេបានបកស្រាយមិនច្បាស់ដែរប្រសាទតែគេថាព្រះពុទ្ធដែលជាលទ្ធិព្រះពុទ្ធសាសនាដែលយើងគោរពព្រះថ្ងៃហ្នឹងគេថាក៏ចេញមកពីព្រះនរាយដែរតែចេញបានថាចង់មានន័យថាព្រះពុទ្ធយើងហ្នឹងគឺកើតចេញមកពីព្រហ្មញ្ញសាសនាដែរទេតែចំណុចហ្នឹងអេមីនរកទៅហើយបានសិក្សាមកក៏កន្លែងនេះគឺវាច្បាស់ដោយសារតែតាមធម្មតាព្រហ្មញ្ញសាសនាគេតែចង់ថាលើកតម្កើងផុសគេឯងឥឡូវ3អញ្ចឹងទៅ
ព្រះមួយក្នុងលោកហើយមួយទៀតអាវតារទី10របស់ព្រះនារីគឺកលឹងបានន័យថាមនុស្សដែលមានក្បាលជាសេះបានន័យថាអាវតារមួយចុងក្រោយនឹងគឺជាអាវតារនៅពេលអនាគតបានន័យថានៅពេលនឹងគឺនៅលើផែនដីរបស់យើងគឺអស់ធម៌ហើយអស់ធម៌បានន័យថាមនុស្សរញ៉េរញ៉ៃកាប់សម្លាប់គ្នាឯងទៅវិញទៅមកគ្មានចេះគោរពគ្នាជាគ្មានអធិស្ស្រ័យគ្នាអញ្ចឹងពិតព្រះនារីនឹងក្លែងខ្លួនទៅជាមនុស្សដែលមានក្បាលសេះដើម្បីបំផ្លាញលោកសាជាថ្មីអូខេចំពោះព្រះនារីគឺអេដមីនសូមបញ្ចប់នៅពេលនេះហើយម្យ៉ាងមួយទៀតបើចង់ដឹងតាមបញ្ហាតាក់ទងទៅនឹងព្រះនារីក៏យើងអាចសង្កេតបានទៅលើប្រាសាទអង្គរវត្តយើងឬក៏នៅសារមន្ទីរនៅក្បែរបរិជរៀងយើងអាចទៅមើលបានថាព្រះនារីនោះពិតជាដូចអ្វីដែលអេដមីនបានសិក្សាស្រាវជ្រាវមែនឬអត់ថាជីនៅលើសារអ្វីមានអក្កមហាសិអ្វីហើយមានទុនទីអ្វីបានអូខេសូមអរគុណសូមជួយ like និង comment ខាងក្រោមបើសិនជាចង់ដឹងពីបញ្ហាព័ត៌មានការថែទាំបញ្ហារឿងប្រេងអីអាច comment ខាងក្រោមអេដមីននឹងជួយរកនៅវីដេអូដើម្បីមកបកស្រាយជាបន្តមកទៀតបាទសូមអរគុណបាយបាយជួបគ្នានៅឱកាសក្រោយទៀតសូមជូនពរសុខភាពល្អបាយបាយ សូមគោរពនិងសួស្តីប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះយើងបានជួបគ្នាម្សិលទៀតហើយហើយអេដមីនសូមអរគុណប្រិយមិត្តទាំងអស់គ្នាបានចូលមកកាន់វីដេអូមួយនេះដែលស្ថិតនៅក្នុង Channel របស់មួយដែលមានឈ្មោះថា We Color Life ហើយ Channel របស់ខ្ញុំបាទគឺនិយាយពាក់ព័ន្ធទៅនឹងរឿងព័ត៌មានព្រឹត្តិការណ៍អ្វីខាងសំខាន់ឬក៏រឿងទាក់ទងនឹងលទ្ធិសាសនាព្រហ្មញ្ញសាសនាពុទ្ធសាសនាឬនិទានឬក៏សភាសិទ្ធពាក្យបណ្ដាវិជ្ជាដើមហើយការពីវីដេអូមុនអេដមីនបាននិយាយពាក់ព័ន្ធទៅនឹងរឿងលទ្ធិព្រហ្មញ្ញសាសនាដែលនិយាយពាក់ព័ន្ធទៅនឹងរឿងទេនិកោសំខាន់ៗនិង
្រីមុខដែលជាព្រះបីដែលធំបំផុតនៅក្នុងលទ្ធិព្រហ្មញ្ញសាសនាក្នុងនោះគឺលទ្ធិគឺនៅក្នុងព្រះត្រីមុខដែលមានបត្រា2អង្គដែលមានព្រះកណេសហើយនិងព្រះស្កន់ហើយថ្ងៃនេះអេមីសូមលើកយកនៅព្រះនរាយណ៍ដើម្បីយកមកបកស្រាយគឺព្រះមថាតាព្រះនរាយណ៍កើតមកពីណាហើយព្រះអង្គជាទេពតំណាងឲ្យអ្វីហើយព្រះអង្គហេតុអ្វីបានជាមានខ្លួនជាមនុស្សក្បាលជាដំរីអូខេជាដំបូងអេដមីនសូមបកស្រាយនៅពាក្យមួយថា Ganes Ganes គឺបានមកពីពាក្យ Gana Bokisa ដែលមានន័យថាជាម្ចាស់ឬមេដឹកនាំរបស់ពួក Gana ហើយគេចាប់ទុកព្រះកណេះគឺជាទេពនៃបញ្ញាចំណេះដឹងនិងជាអ្នកកម្ចាត់ឧបសគ្គឬជាអ្នកដាក់ឧបសគ្គអូខេហើយព្រះកណេះគេបានស្រាវជ្រាវទៅគឺបានកើតនៅភាគច្រើនគឺនៅប្រទេសឥណ្ឌាគេគោរពខ្លាំងណាស់ព្រះកណេះហើយនៅក្នុងរឿងព្រេងជាច្រើនដែលនិយាយពាក់ព័ន្ធទៅនឹងព្រះកណេះនឹងផងដែរគឺនៅក្នុងកម្ពីម៉ាយាពូរ៉ាហ្សាពូរណាសីវាពូរណានិងវាមាពុរណាដំណើរថាព្រះនាងបារាវតីជប់ព្រះកណេះចេញពីក្អែលនៃព្រះកាយរបស់ព្រះនាងរីឯកម្ពីព្រះបារាមូរីតារាប្រស្ថានាដំណើរថាព្រះនាងបតីសុំពរពីព្រះនរាយឲ្យខ្លួនមានបត្រាម្នាក់ហើយព្រះនរាយក៏យាងមកចង្អុលក្នុងផ្ទៃពោះរបស់ព្រះនាងក៏បានកើតជាព្រះកណេះក៏ស្អល់ពោះអាចជាផ្លាច់មានអីមានកូនណាបងមានបត្រាមករីឯនៅក្នុងកម្ពីវារាពូណាដំណើរថាព្រះកណេះមានរាងសង្ហាណាស់កើតឡើងដោយសារសំណោចរបស់ព្រះឥសូរនិងការរំភើបរបស់នាងបាវតីពេលមួយព្រះឥសូរក៏ស្រាប់តែមានការច្រណែននឹងព្រះកណេះក៏ដាក់បណ្ដាសាព្រះកណេះឲ្យមានក្បាលជាក្របីព្រោះកំបាំងនឹងអាចធ្វើឲ្យមេតបរបស់កងទ័ពព្រះអេសូអូខេហើយរីឯនៅក្នុងកម្ពីលីយ៉ាពូណាវិញនិទានថាព្រះអេសូបានបង្កើតព្រះកណេះដើម្បីច្បាំងយកជ័យជំនះលើពួកអាសោកដែលតែងតែបង្ករបួសដល់អតេមីកោផ្សេងផ្សេងហើយតាមកម្ពីសុបារាកាមាវិញនិទានថាមានពេលមួយព្រះអេសូនិងព្រះនាងបាវតីបំណែងខ្លួនទៅជាសត្វដំរីហើយបានរួមមេត្រីនឹងគ្នារីឯបត្រាក៏កើតចេញមកមានក្បាលជាសត្វដំរីហ្នឹងទៅហើយមានរឿងព្រេងមួយទៀតបកស្រាយថាព្រះអេសូបានសម្លាប់ព្រះអាទិត្យតែព្រះអង្គបានប្រោះជីវិតព្រះអាទិត្យឡើងឲ្យរស់ឡើងវិញដោយខឹងនឹងអំពើព្រៃផ្សៃនេះអៃសៃកាសាបាបានដាក់បន្សាដាក់បណ្ដាសាឲ្យព្រះអៃសូមានបុតតែបាត់ក្បាលក្រោយមកត្រូវយកក្បាលដំរី
ពលរពតមកដាក់ចំនួនរីឯនៅស្រុកនេប៉ាល់គេជឿថាព្រះកណេះកើតឡើងដោយឯងឯងពលគឺជាប្រឹងប្រែងសម្ដែងលទ្ធិបង្កើតរូបរាងឡើងដោយខ្លួនឯងគេហៅទេពមីថាសូរាវីណាយកាព្រះរឿងព្រេងខ្លះទៀតគេនិយាយថាបាវតីព្រះនាងតាបាវតីនឹងជប់ព្រះកណេះឲ្យមានរូបរាងបែបនេះតាមការស្រមាស្រមៃរបស់ព្រះនាងរីឯព្រះកណេះមាននុកតែមួយចំហៀងទេដោយសារតែនុកមួយទៀតបាក់មូលហេតុបាក់មាននិយាយនៅក្នុងគម្ពីរថាដោយសារតែអ្នកកាន់ដែលជាអ្នកកាត់នឹងពូថៅអញ្ចឹងទៅប៉ុន្តែបើតាមអេដមីនធ្លាប់រៀនជាមួយនឹងគ្រូនៅមហាវិទ្យាល័យព្រះកណេះនឹងកើតចេញមកពីភាពអបសុករបស់ព្រះនាងបាវតីដោយសារតែពេលហ្នឹងព្រះឥសូរឡើងតែទៅធ្វើសង្គ្រាមនៅឆ្ងាយអញ្ចឹងទៅព្រះនាងអបសុកពេកក៏បានជប់ព្រះកណេះនឹងចេញមកពីចំហាយរបស់ព្រះនាងដោយយកដើម្បីទុកនិយាយគ្នាលេងនៅពេលដែលព្រះអេសូមិននៅក្បែរខ្លួនហើយនៅថ្ងៃមួយនោះព្រះនាងឧបាវតីបានចូលផ្ទំហើយក៏បានផ្ដាំព្រះកណេះឲ្យនៅចាំមើលមកទ្វារថាដាច់ខាតកុំឲ្យអ្នកណាចូលឲ្យសោះបើអ្នកណាហ៊ានចូលត្រូវតែសម្លាប់ដូច្នេះហើយព្រះកណេះក៏បានចាំយាមទ្វារមិនឲ្យអ្នកណាចូលមករំខានព្រះមាតារបស់គេកំពុងផ្ទំទេតែចៃដន្យអីព្រះអេសូរបន្ទាប់ពីគាត់បានច្បាំងហើយត្រឡប់មកផ្ទះរបស់គាត់វិញហើយព្រះអង្គក៏បានដើរមកហើយសួរថាតើឯងជាអ្នកណាហ៊ានមកនៅហ៊ានមករះផ្លូវរបស់យើងផងព្រះកណេះក៏មាននិយាយថាខ្ញុំគឺជាកូនរបស់ព្រះនាងអុបាវតីដល់ហើយព្រះអង្គមានបាននិយាយថាមិនក៏យើងមិនដែលស្គាល់ឯងហើយព្រះកណេះក៏មាននិយាយថាខ្ញុំក៏មិនដែលស្គាល់លោកដែរហើយព្រះកណេះថាមហាមដាច់ខាតគឺមិនឲ្យចូលទេដោយសារតែព្រះអេសូរខឹងសម្បាហេតុអីបានជាតឡាបន្ទុំរបស់ខ្លួនឯងមិនអាចចូលបានដូច្នេះហើយព្រះអង្គក៏បានប្រើនៅអាវុធរបស់ព្រះអង្គកាត់ក្បាលរបស់ព្រះអេសូរចោលដោយការនឹងព្រះអេសកាត់ក្បាលរបស់ព្រះកណេះចោលហើយកណ្ណឹងគឺព្រះកណេះមានក្បាលជាមនុស្សធម្មតាទេក្រោយមកព្រះនាងឧបាវតីក៏បានងើបឡើងហើយក៏ប្រាប់ថានេះគឺជាកូនរបស់ខ្ញុំដែលបានជប់ចេញមកពីឯរបស់ខ្ញុំនៅពេលនោះព្រះអង្គក៏រៀងស្ងោស្ងាត់ដោយសារតែមិនដឹងថាព្រះកណេះគឺជាកូនរបស់ខ្លួនដូច្នេះហើយព្រះអង្គក៏បានយាងចេញទៅក្រៅថាបើសិនជាយើងឃើញអវ័យឃើញសត្វអវ័យនោះនឹងកាត់យកក្បាលសត្វនោះយកមកតឲ្យព្រះកណេះវិញហើយបន្ទាប់មកព្រះអង្គក៏បានយាងចេញទៅក្រៅក៏ឃើញវងដំរីមួយដូច្នេះហើយព្រះអង្គក៏បានកាត់ក្បាលដំរីដាក់ទៅឲ្យព្រះកណេះអញ្ចឹងហើយមូលហេតុដែលព្រះកណេះមានខ្លួនជាមនុស្សក្បាលជាដំរីអូខេហើយប្រិយមិត្តទាំងអស់គ្នាអាចតាមដាននិងមើលថាពីរូបខាងក្រៅផ្ទាល់ដែលមានរូប CD ធ្វើ
ពីថ្មអញ្ចឹងទី1ប្រិមិត្តអាចទៅមើលនៅក្នុងសារមន្ទីរគឺឃើញមានតាំងឲ្យខ្លួនជាមនុស្សក្បាលជាដំរីតែគេមានឈ្មោះថាព្រះកណេះព្រះកណេះហ្នឹងឯងហើយឬក៏មួយទៀតអាចជិះទៅមណ្ឌលកណាយាឬក៏អគីវតនៈនៅកន្លែងផ្លូវឈុំបែកមួយទៅបបភ្នំមួយទៀតទៅសាថ្មីនៅកាជូនហ្នឹងឃើញព្រះកណេះមួយធំប៉ុណ្ណាណីហើយដែលមានខ្លួនជាមនុស្សហើយក្បាលជាដំរីឯងអូខេថ្ងៃនេះឯងមានសូមបញ្ចប់រឿងព្រះកណេះត្រឹមប៉ុណ្ណឹងហើយបើសិនជាគ្រប់គ្រងប្រិមិត្តជួយ like និងខមមិនខាងក្រោមមកចង់ដឹងពីទេពកោអ្វីដែលសំខាន់សំខាន់នៅក្នុងលទ្ធិព្រហ្មញ្ញសាសនាឬក៏ព័ត៌មានបញ្ហាអ្វីផ្សេងផ្សេងទាក់ទងការតែតពណ៌ការថែរៀងឲ្យស្អាតឬក៏សុភាសិតខ្មែរជាដើមអេមីននឹងខំប្រឹងរកជូនប្រិមិត្តឲ្យសូមអរគុណដែលបានចូលមកកាន់ channel របស់ខ្ញុំបានផងដែរហើយកុំភ្លេចជួយ subscribe ផងដើម្បីទទួលបានវីដេអូថ្មីថ្មីបន្ថែមទៀតអូខេបាយបាយពីពណ៌សុខភាពឲ្យមានសុខភាពល្អ សូមគោរពនិងសួស្តីប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះយើងបានជួបគ្នាម្សិលទៀតហើយដែលចូលមកកាន់វីដេអូរបស់ខ្ញុំបាទដែលមាននៅក្នុង channel មួយដែលមានឈ្មោះថា We Color Life មានពាក្យកថា VCL ដែលក្នុង channel របស់ខ្ញុំគឺនិយាយពាក់ព័ន្ធអំពីរឿងលទ្ធិសាសនាព័ត៌មានផ្សេងផ្សេងសុភាសិតខ្មែរពាក្យប្រៀនប្រដៅឬក៏រឿងនិទានជាដើមហើយការពិភាក្សាមុនខ្ញុំបានលើករឿងដែលតកតងទៅនឹងរឿងលទ្ធិព្រហ្មញ្ញសាសនាដែលក្នុងនោះក៏មានត្រៃមុខដែលគេហៅថាព្រះអាទិទេពធំទាំង3នៅក្នុងត្រៃមុខដែលក្នុងនោះមានព្រះឥសូរហើយព្រះឥសូរក៏មានបុត្រចំនួន2អង្គគឺទី1ព្រះកណេះដែលខ្ញុំបានបកស្រាយនៅវីដេអូខាងលើនិងទី2គឺព្រះស្កន្ទអូខេថ្ងៃនេះខ្ញុំសូមលើកព្រះស្កន្ទមកចូលក្នុង topic ថ្ងៃនេះដែលនិយាយពាក់ព័ន្ធទៅនឹងព្រះស្កន្ទតើព្រះស្កន្ទនោះគឺជាអ្នកណាហើយគឺជាទេពតំណាងឲ្យអ្វីតើមានកាន់អ្វីជាសម្គាល់ហើយមានរឿងព្រេងយ៉ាងខ្លះដែលតកតងទៅនឹងព្រះស្កន្ទហើយព្រះស្កន្ទនោះមានតកតងទៅនឹងរឿងនៃខ្មែររបស់យើងឬក៏អត់អូខេកុំឲ្យខាត់ពេលយូរនៅពេលនេះខ្ញុំសូមនាំអារម្មណ៍ប្រិយមិត្តទាំងអស់ចូលមកស្ដាប់តកតទៅនឹងរឿងរបស់ព្រះស្កន្ទអូខេព្រះស្កន្ទឬក៏គេហៅថាកតេយៈឬក៏គេហៅថាកុមារឬក៏គេហៅថាសុព្រំយៈជាទេពនៃសង្គ្រាមឬជាអ្នកបញ្ជាកងទ័ពនៅឋានសួគ៌បានថាអូព្រះអង្គគឺជាអ្នកដឹកនាំកងទ័ពការពារសុខសន្តិភាពជូនប្រជាជនហើយនឹងទេវតាផ្សេងផ្សេងអូខេទេពអង្គនេះគឺមានជំនាញនៅលើសត្វកងោកដូចក្នុងរូបអញ្ចឹងព្រះអង្គយកសត្វកងោកគឺជាជាជំនាញរបស់ព្រះអង្គហើយព្រះអង្គមានព្រះកេស6បានថាមានក្បាល6
ហើយក្នុងព្រះហោះរបស់ព្រះអង្គមែនថានៅក្នុងដៃរបស់ព្រះអង្គមានអាវុធដូចជាធ្នូដាវព្រំទះពូថៅហើយនឹងលំពែងនៅពេលដែលយើងទៅណាទៅណីអញ្ចឹងយើងឃើញព្រះមួយដែលគង់ទៅលើសត្វកងោកហើយមានកាន់វត្ថុទាំងនេះបានថាគឺតំណាងឲ្យព្រះស្កន់នឹងឯងហើយឬក៏មួយទៀតគឺយើងអាចទៅមើលនៅប្រាសាទបន្ទាយក្ដីនៅខេត្តព្រៃវែងណាយើងនឹងឃើញមានរូបបដិមាមួយដែលជិះនឹងគង់នៅលើសត្វកងោកផងដែរអូខេហើយមានរឿងព្រេងខ្លះតែតាក់ទងទៅនឹងព្រះស្កន់ដូចជារឿងព្រេងមួយដំណើរពីកំណើតរបស់ព្រះស្កន្ដដោយសារតែព្រះអគីរួមមេត្រីជាមួយនឹងនាងស្វាហាដែលជាបត្រីមួយរបស់កាសហាបើថាព្រេងនេះមិនព្រះស្កន្ដគឺជាកូនឬជាបុត្ររបស់ព្រះឥសូរនិងនាងឧមានេះគឺជាបុត្ររបស់ព្រះអគីវិញហើយកំពីសេវលឹងនិទានពីកំណើតរបស់ព្រះស្កន្ដដើម្បីកំចាត់អសោកមួយឈ្មោះតាកាកំពីមួយទៀតនិយាយថាកំណើតរបស់ព្រះស្កន្ដគឺដើម្បីកំចាត់សេវៈអាក្រក់ដែលមានឈ្មោះតាកាវិញហើយយ៉ាងមួយទៀតនៅកំពីមួយទៀតហ្នឹងនៃកំពីមហាភាដកហ្នឹងនិទានពីព្រះអគីបញ្ចេញទឹកកាមដាក់ដៃទេពធីតាកូនមន់ម្នាក់នាងយកដាក់នៅក្នុងបឹងមួយដែលកើតឡើងពីតកម្មរបស់ព្រះឥសូរដូចនេះហើយនេះហើយទើបគេចាត់ទុកថាព្រះស្កន្ដថាជាកូនរបស់ព្រះឥសូរទៅចាំវិញគាត់ឲ្យដាក់តកម្មក្នុងបឹងទៅជាកើតទៅជាមនុស្សហើយកើតជាទេវតាទេវតាខ្លាំងមួយទៀតដែលជាទេពនៃសង្គ្រាមហើយយើងអាចមើលបានទៅនឹងប្រាសាទនៅខ្មែរយើងដូចជានៅប្រាសាទបន្ទាយស្រីឬក៏នៅប្រាសាទបន្ទាយសំរ៉ែនៅលើផ្ដែរយើងហ្នឹងអានៅលើខ្លោងទ្វារហ្នឹងគឺមានផ្ទាំងមួយនៅលើហ្នឹងចំកណ្ដាលមកហ្នឹងគឺគេឆ្លាក់តាក់ទងនឹងព្រះស្កន្ដហើយលក្ខណៈសម្គាល់ដូចឯមានបានប្រាប់ទៅពីលើអញ្ចឹងគឺមានជីកងោកហើយមានកណ្ដាវុធកណ្ដធ្នូកណ្ដថៅកណ្ដទេអញ្ចឹងទៅឬក៏មួយទៀតប្រិមិត្តអាចទៅមើលនៅសារមន្ទីរជាតិហើយយើងក៏មានដែរខាងហ្នឹងគេមានដាក់ឈ្មោះព្រះស្កន្ដហើយហើយម្យ៉ាងមួយទៀតព្រះស្កន្ដហ្នឹងគឺជាទេពនិករសំខាន់មួយក្នុងលទ្ធិព្រហ្មញ្ញសាសនាផងដែរអូខេប្រិមិត្តអាចសូមជួយ like និង comment នៅខាងក្រោមបើចង់ដឹងពីតកតងទៀតមីកោសំខាន់សំខាន់ដីទៀតឬក៏ព័ត៌មានឬក៏អ្វីផ្សេងទៀតដែរប្រិមិត្តចង់ដឹងតកតងនៅនឹងរឿងព្រេងកណ្ដោយអូខេហើយលើពីនេះទៅទៀត admin សូមអរគុណដែលបានចូលមកកាន់ channel របស់ admin ហើយស្ដាប់នៅវីដេអូតាមពីដើមរហូតដល់ចប់ admin សូមជូនពរប្រិមិត្តឲ្យមានសុខភាពល្អចាប់ពីថ្ងៃនេះតទៅឲ្យមានសម្រស់កាន់តែស្រស់ស្អាតណាអូខេអេមីនសូមបញ្ចប់នៅវីដេអូមួយនេះជួបគ្នានៅឱកាសក្រោយបន្តទៀតសូមអរគុណបាយបាយ
ូមសួស្តីប្រិយមិត្តសាជាថ្មីម្ដងទៀតហើយអរគុណចំពោះការចូលមកកាន់ Channel របស់ខ្ញុំបាទដែលមានឈ្មោះថា We Color Life ដែល Channel របស់ខ្ញុំគឺនិយាយតាក់ទងអំពីរឿងអធិសាសនាព្រះពុទ្ធឬក៏ព្រហ្មញ្ញសាសនាព័ត៌មានផ្សេងៗការថែទាំសម្រស់សុភាសិតខ្មែរឬក៏រឿងនិទានអ្វីផ្សេងៗជាច្រើនទៀតអូខេកាលពីវីដេអូមុនអេដមីនបានលើកយករឿងនៃពាក់ព័ន្ធទៅនឹងលទ្ធិសាសនាមកថាគឺព្រហ្មញ្ញសាសនាដែលមានត្រៃមុខដែលព្រះទាំង3នេះគឺជាអ្នកព្រះដែលធំគេបំផុតនៅក្នុងព្រហ្មញ្ញសាសនាហើយបន្ទាប់ពីព្រហ្មញ្ញសាសត្រៃមុខដែលព្រះធំគេនឹងក៏មានទេពនិកោជាច្រើនទៀតដែលគេឃើញនៅក្នុងកាពីព្រះត្រៃវេទហើយដែលមានទូនាទីសំខាន់ដែលជួយថែរក្សាទៅដល់ប្រទេសប្រជាជនដែលរស់នៅលើផែនដីហើយថ្ងៃនេះអេដមីនសូមយកលើកយកនៅទេពនិកោដ៏សំខាន់មួយដែលមានព្រះនាមថាព្រះអិនព្រះអិនតាព្រះអិននោះជាអ្វីហើយព្រះអិននោះដូចក្នុងរឿងចិនអត់ការយើងមើលរឿងចិនព្រះអិនគឺជាទេពដ៏ធំរបស់ទេវតាទាំងអស់គឺព្រះអិនប៉ុន្តែព្រះអិនដែលបកស្រាយក្នុងកាពីព្រហ្មញ្ញសាសនាហ្នឹងតើជាទេពយ៉ាងដូចម្ដេចហើយមានទូនាទីអ្វីហើយមានយានជំនះជាអ្វីហើយក្នុងព្រះហោះនោះកាន់អ្វីបើចង់ទៅជ្រាបច្បាស់សូមប្រិយមិត្តតាមដានជាមួយអេដមីនជាបន្តអូខេព្រះអិនព្រះអិនគឺជាស្ដេចនៃឋានសួគ៌អូហោព្រះអិនគឺដូចក្នុងរឿងចិនណាស់បាទគឺជាទេពដ៏ធំនៅលើឋានសួគ៌ហើយគឺជាទេពតំណាងឲ្យផ្គររន្ទះនិងជាលោកបាលប្រចាំទិសខាងកើតអូខេព្រះអិនគឺប្រចាំទិសខាងកើតហើយម្យ៉ាងមកទៀតព្រះអិនជាទេពសំខាន់ណាស់នៅក្នុងជំនន់សាសនាវេទតែធំថយអតិពលទៅវិញនៅចុងសម័យសាសនាវេទដោយសារតែចាញ់សង្គ្រាមញឹកញាប់ហើយចូលចិត្តសែបសូរានិងនមោកាមព្រះធ្វើសង្គ្រាមច្រើនសំខាន់សែបសូរាមើលដំណឹងលោកដែរហើយនមោកាមទៀតណាកំពីណាទេនិយាយអញ្ចឹងហើយម្យ៉ាងមួយទៀតព្រះអិនមានព្រះហោះ4គង់នៅលើដំរីសដែលមានឈ្មោះថាពរពតដែលថាព្រះអិនមានដៃ4មានដៃ4ហ្នឹងព្រះអិនណាហើយគង់ទៅលើដំរីសហើយដំរីសដែលមានឈ្មោះពរពតហ្នឹងគឺជាដំរីសដែលមានក្បាល3ដូចដែលឆ្លាក់នៅលើប្រាសាទអង្គរវត្តអញ្ចឹងក៏ឃើញដែរឃើញទេពមួយដែលអង្គុយនៅលើដំរីដែលមានក្បាល3ហ្នឹងគឺបានថាគឺជាព្រះអិនហើយហើយម្យ៉ាងទៀតក៏មានឆ្លាក់នៅលើប្រាសាទបាទីស្រីផងដែរដែលឆ្លាក់នៅលើផ្ដែរប្រិយមិត្តអាចទៅមើលនៅផ្ដែរនៅតាមប្រាសាទបាទីស្រីនឹងឃើញព្រះអិនដែលគេឃើញឆ្លាក់រូបបុរសម្នាក់
មានភ្នំសក់ហើយគង់ទៅលើដំរីដែលមានក្បាល3ហ្នឹងហើយគឺតំណាងឲ្យព្រះអិនហើយម្យ៉ាងមួយទៀតគេស្គាល់ច្បាស់ថាព្រះអិនជាទេពនៃភ្លៀងតាមរយៈរឿងព្រេងមួយនិទានថាមានអសោកមួយឈ្មោះវិត្រាបានប្រមូលទឹកមកទុកក្នុងបណ្ដាលឲ្យកើតមានគ្រោះរាំងស្ងួតដូច្នេះហើយព្រះអិនបានគប់រន្ទះទៅរកសេវៈអក្រក់នោះបង្កើតជាកលលន់ហើយអសោកវរតៈនឹងបានរត់គេចខ្លួនចេញពីរន្ទះពេលនោះភ្លៀងក៏ហូរមកវិញដូច្នេះហើយប្រជាជនក៏មានទឹកប្រើប្រាស់វិញផងដែរចាំថាព្រះអិនគឺជាស្ដេចនៃឋានសួគ៌នៃគង់នៃឋានសួគ៌ដែលចាំជួយមនុស្សលោកផងដែរហើយបើហើយម្យ៉ាងមួយទៀតបើសិនជាប្រិយមិត្តមិនសូវជឿឬក៏មិនជឿអាចស្ដាប់វីដេអូបណ្ដាហើយដើរទៅសារមន្ទីរហើយសង្កេតមើលព្រះណាដែរមានជីដំរីសក្បាល3មានដៃ4មានកាន់ខ្ចងសាំងធ្នូព្រួញដងស្ទូចអញ្ចឹងទៅគឺប្រិយមិត្តនឹងដឹងថាតើអេដមីននិយាយនេះត្រូវឬក៏ត្រូវអូខេព្រោះថាអេដមីនដកស្រង់នៅឯកសារនេះច្រើនហើយបានហ៊ានយកមកបកស្រាយជូនប្រិយមិត្តដែលបានជ្រាបនៅទេពនិករដ៏សំខាន់មួយនេះដែលមានឈ្មោះថាព្រះអិនអូខេបាទស្រឡាញ់និងគាំទ្រប្រិយមិត្តសូមជួយ like និង comment នៅខាងក្រោមដែលចង់ដឹងថារឿងអីគេមានទេពនិករអ្វីទៀតដែលសំខាន់ឬក៏ព័ត៌មានតកតងទៅនឹងថ្មីថ្មីព័ត៌មានថែរក្សាសម្រស់ព័ត៌មានបញ្ហាសុខភាពឬក៏សភាសិទ្ធខ្មែរឬក៏ពាក្យបដៅពាក្យស្លោកអីអេមមានអាចជួយរកឲ្យប្រិយមិត្តបានដើម្បីឲ្យបានជ្រាបនិងយល់ដឹងឲ្យចេះអស់គ្នាហើយតែរឿងហ្នឹងអាចនិយាយតប្រាប់ទៅកូនចៅបន្តតទៅក្រោយទៀតផងដែរអូខេពេលនេះអេមមានសូមបញ្ចប់នៅវីដេអូមួយនេះអរគុណប្រិយមិត្តទាំងអស់ដែលបានចូលរួមគាំទ្រនៅវីដេអូដែលអេមមានបានបង្កើតជួបគ្នានៅឱកាសក្រោយទៀតសូមអរគុណបាយបាយ សូមគោរពនិងសួស្តីប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះខ្ញុំពិតជាសប្បាយចិត្តណាស់ដែលប្រិយមិត្តបានចូលមកកាន់វីដេអូរបស់ខ្ញុំម្សាទៀតហើយស្ថិតនៅក្នុង Channel VCL ដែលពាក្យពេញថាគឺ V Color Life ហើយ Channel របស់ខ្ញុំបាទគឺនិយាយពាក់ព័ន្ធអំពីលទ្ធិសាសនាព្រហ្មញ្ញសាសនាពុទ្ធសាសនារឿងព្រេងនិទានសភាសិទ្ធខ្មែរពាក្យស្លោកនិងព័ត៌មានផ្លែកផ្លែកឬក៏បញ្ហាដែលតកតល់ទៅនឹងសុខភាពការថែរក្សាសម្រស់ជាដើមអូខេកាលពីវីដេអូមុនអេដមីនបានលើកយកនៅលទ្ធិព្រហ្មញ្ញសាសនាដែលក្នុងនោះនិយាយតកតល់ទៅនឹងត្រីមុខដែលជាទេព
សំខាន់ទាំង3នៅក្នុងលទ្ធិព្រហ្មញ្ញសាសនាហើយនឹងទេពនិករជាច្រើនទៀតតែថ្ងៃនេះអេមីនសូមលើកយកនៅទេពនិករមួយតែសំខាន់ហើយទៅតាក់ទងនឹងមូលហេតុរបស់ទេពនិករនោះផងដែរតើទេពនិករនោះជាអ្វីទៅអូខេកុំឲ្យខាតពេលយូរអេមីនសូមប្រាប់នៅចំណងជើងទេពនិករមួយនោះគឺឈ្មោះថារាហូនិយាយទៅរាហូរាហូជាណាគេនៅក្នុងរឿងវាសិននៅខុងមែនរាហូឆ្កែរបស់យ៉ាងជាផងភ្នែក3ហ្នឹងមែនទេវតាភ្នែក3ហ្នឹងមែនប៉ុន្តែរាហូនេះមិនមែនទេរាហូនេះមិនមែនជាឆ្កែទេរាហូនេះគឺជាទេពនិករប៉ុន្តែជាសភាវៈអាក្រក់នេះសត្វរាហូនឹងហើយកុំឲ្យខាតពេលយូរអេមីនសូមបកស្រាយតើតើសរិហូនជានរណាហើយមានមុខងារជាអ្វីហេតុអីបានជាមានរិហូនកើតឡើងដោយនៅក្នុងរូបនេះឃើញរិហូចាប់ចាប់នេះថាយ៉ាងម៉េចហើយឃើញតែដៃឃើញតែក្បាលមានឃើញខ្លួនមានឃើញជើងអញ្ចឹងហេតុអីទៅអញ្ចឹងអេមីនសូមបកស្រាយដូចតទៅរិហូចាត់ទុកថាជាអ្នកប្រឆាំងនឹងទេពបើថាអ្នកប្រឆាំងទេវតាបើថាខ្លួនឯងជាទេពអាក្រក់ហ្នឹងណាមានពេលមួយរាហូបានបន្លំខ្លួនទទួលនៅដំណក់ទឹកអមរិតដែលបានមកពីការចូលរួមគ្នារវាងអាសោកនិងទេពជាច្រើនក្នុងរឿងកូសមុទ្រទឹកដោះអូខេខ្ញុំជឿថាប្រិយមិត្តប្រហែលជាអាចស្រាប់ឮដែលតាក់ទងទៅនឹងរឿងកូសមុទ្រទឹកដោះដើម្បីបើថារឿងកូសមុទ្រទឹកដោះហ្នឹងគឺទេពល្អហើយនិងទេពអាក្រក់គឺចូលរួមកូដើម្បីទទួលបានទឹកកម្រិតហើយនៅពេលនោះរាហូដោយសារតានៅពេលដែលកូបានទឹកអម្រិតអញ្ចឹងទៅព្រះនរាយណ៍ដែលព្រះនរាយណ៍នោះគឺជាអ្នកចាត់ចែងទឹកអម្រិតទៅតែដោយសារតែរាហូឃើញថាទឹកអម្រិតនោះគឺមានតិចព្រោះថាព្រះនរាយណ៍មានបន្ទូលថាបើសិនជាបានទឹកអម្រិតត្រូវចែកទៅឲ្យទេវតាទេវករសិនមុននឹងចែកទៅឲ្យពួកអសោកបានថាសភាវៈអាក្រក់ហ្នឹងអញ្ចឹងរាហូគាត់ថាបើសិនគេគ្រាន់តែចែកទៅទេពនិករហ្នឹងអស់បាត់ហើយបានឲ្យទៅដល់ខ្លួនព្រោះទឹកអម្រិតមានតែតិចហ្នឹងតែសារតែឃើញអញ្ចឹងហើយរាហូក៏បន្លំខ្លួនដើម្បីចូលទៅកាន់ដើម្បីបន្លំខ្លួនធ្វើជាទេពនិករដើម្បីបន្លំយកទឹកអម្រិតហ្នឹងដើម្បីខ្លាចជាព្រោះថានៅពេលដែរអ្នកណាឲ្យទៅបានផឹកនឹងទឹកអម្រិតហ្នឹងនឹងមានជីវិតអមតៈហ្មងអូខេអញ្ចឹងហើយក៏ទេពនិករបន្លំខ្លួនចូលទៅយកដល់ពេលដែលរាហូចូលទៅយកបានហើយចេញមកក៏ចាប់ដាំរៀបនឹងផឹកចូលដល់ហើយចែកដល់នេះព្រះច័ន្ទនិងព្រះអាទិត្យក៏ឃើញតាន់ហើយក៏បានប្រាប់ទៅកាន់ព្រះនរាយណ៍ថាណរាហូបន្លំខ្លួនហើយយកទឹកអម្រឹតទៅផឹកហើយព្រះអង្គនៅពេលដែលព្រះនរាយណ៍បានឮដូច្នេះហើយក៏បានលើកនៅអាវុធរបស់ព្រះអង្គគឺកងចក្រ
បានគប់ផ្ដាច់ករបស់រាហូប៉ុន្តែដោយសារតែរាហូបានលេបទឹកអមរឹតនោះចូលទៅក្នុងខ្លួនបានថាធ្លាក់ពីពងករហូតដល់ធំទ្រូងណាដល់ពេលកាត់ដាច់ធំទ្រូងនឹងទៅគឺរាហូអត់ស្លាប់ទេដោយសារតែទឹកអមរឹតអញ្ចឹងហើយរាហូមានជីវិតអមតៈគឺមិនណាគេអាចស្លាប់បានទេអញ្ចឹងក៏រាហូនៅសល់តែមកកណាត់ខ្លួនហ្នឹងទាំងទៅហើយដោយសារតែរាហូខឹងនឹងព្រះច័ន្ទនិងព្រះអាទិត្យរហូតមកដល់នេះក៏មានគំនុំគំគួនទើបរាហូចាប់ផ្ដើមឲ្យតែឃើញព្រះច័ន្ទនឹងឲ្យតែឃើញព្រះច័ន្ទពេលណានឹងចាប់ព្រះច័ន្ទលេបតែហ្មងលេបចូលក្នុងពោះហ្មងប៉ុន្តែចំពោះព្រះអាទិត្យវិញរាហូចាប់លេបប្រកាសដោយសារតែព្រះអាទិត្យក្តៅអញ្ចឹងរាហូគប់បានតែប្រច័ន្ទមួយឯងឲ្យតែឃើញមិនដឹងថាលេបប្រច័ន្ទចូលហ្មងអញ្ចឹងមិនគេហៅថារាហូចាប់ច័ន្ទហើយដូច្នេះហើយបានមិនឃើញមានរូបរាហូនឹងមានត្រឹមតែក្បាលហើយនឹងដៃឯងហើយឃើញចាប់លេបប្រច័ន្ទហ្នឹងឯងមិនគេហៅថារាហូចាប់ច័ន្ទហើយវាច្រើនតាមមិនសង្កេតមើលពួករាហូចាប់ច័ន្ទហ្នឹងឃើញគេដាក់នៅក្នុងផ្ទះអីចឹងគឺមិនមែនតំណាងឲ្យទេសភាវៈក្រោយគេគឺតំណាងឲ្យភាពអមតៈបានយូរអង្វែងអញ្ចឹងហើយគេដាក់ហ្នឹងទៅគឺមានសេរីមង្គលនៅក្នុងផ្ទះអញ្ចឹងណាមានជីវិតអមតៈរកស៊ីធូរធារអញ្ចឹងទៅណាប៉ុន្តែបើតាមគម្ពីរផ្សេងឬក៏ចាស់ចាស់បុរាណវិញនិទានថាដោយសារតែរាហូនឹងស្រឡាញ់ប្រច័ណ្ឌពេកទើបរាហូនឹងលេបប្រច័ណ្ឌយកទុកអញ្ចឹងទៅចំពោះចំណុចនេះអេដមីនក៏ហើយសិប្បិតបលានេះតាមមានសិក្សាស្រាវជ្រាវរាហូពាក់ព័ន្ធនឹងព្រហ្មញ្ញសាសនានឹងពី1គេនិយាយចេញមកអញ្ចឹងគេថារាហូខឹងនឹងព្រះច័ន្ទទេពរាហូលេបព្រះច័ន្ទអញ្ចឹងទៅហើយប្រិយមិត្តអាចមើលនៅរូបនឹងក៏មានឆ្លាក់នៅក្នុងប្រាសាទបន្ទាយឆ្មារដែរដែលឃើញរូបរាហូហ្នឹងកំពុងចាប់លេបព្រះច័ន្ទចូលទៅក្នុងខ្លួនចូលទៅក្នុងពោះអូខេដូច្នេះហើយរឿងថ្ងៃនេះអេមីនសូមបញ្ចប់រឿងរបស់រាហូហើយបើសិនជាស្រឡាញ់និងពេញចិត្តសូមជួយ like និង comment នៅខាងក្រោមដែលចង់ដឹងថាពាក់ព័ន្ធនឹងទេពនិករអីគេដែលស្វាគមន៍តែក្នុងព្រហ្មញ្ញសាសនានឹងទៀតឬក៏ព័ត៌មានអ្វីផ្សេងផ្សេងព្រមិត្តអាចជួយ comment នៅខាងក្រោមហើយ complete subscribe ដើម្បីទទួលបាននៅវីដេអូមួយឬក៏វីដេអូជាច្រើនទៀតជាបន្តបន្ទាប់ព្រោះថា admin គឺផុសរាល់ថ្ងៃដើម្បីចែកជូននៅចំណេះដឹងជូនទៅដល់ព្រមិត្តទាំងអស់អូខេនៅពេលនេះ admin សូមជូនពរឲ្យព្រមិត្តមានសុខភាពល្អអរគុណហើយទទួលបានចំណេះដឹងថ្មីថ្មីនៅពេលនេះ admin សូមអរគុណសូមជម្រាបលាបាយបាយទាំងអស់គ្នាជួបគ្នានៅពេលក្រោយទៀតនៅវីដេអូបន្តទៀតណាប្រិយមិត្តបាយបាយ
សួស្តីនិងគោរពតំណប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះយើងបានជួបគ្នាម្សាទៀតហើយហើយសូមស្វាគមន៍នៅចូលមកកាន់ Channel របស់ខ្ញុំដែលមានឈ្មោះថា We Color Life ដែល Channel របស់ខ្ញុំបានគឺនិយាយពាក់ព័ន្ធអំពីរឿងព័ត៌មានផ្សេងផ្សេងព័ត៌មានថែរក្សាសុខភាពឬក៏សភាសិទ្ធិខ្មែរពាក្យប្រៀនប្រដៅឬនិទានឬក៏រឿងដែលទាក់ទងទៅនឹងលទ្ធិសាសនាដែលមានសាសនាព្រះព្រះពុទ្ធឬក៏លទ្ធិព្រហ្មញ្ញសាសនាអញ្ចឹងការវគ្គការវីដេអូមុនខ្ញុំបានលើកដែលរឿងទាក់ទងទៅនឹងលទ្ធិសាសនាដែលនិយាយពីត្រីមុខហើយនឹងទេនិកោសំខាន់សំខាន់ហើយថ្ងៃនេះក៏ខ្ញុំបានលើក topic ដែលនិយាយទាក់ទងទៅនឹងរឿងទេនិកោសំខាន់សំខាន់ផងដែរហើយទេនិកោដែលសំខាន់ទៀតគឺថ្ងៃនេះ admin សូមលើកយកទេនិកោមួយដែលមានឈ្មោះថាព្រះយមរាជឬគេហៅថាព្រះកន្លុងតើព្រះយមរាជជាអ្វីហើយព្រះយមរាជជាអ្វីព្រះយមរាជមានព្រះហោះអ្វីហើយតួនាទីរបស់ព្រះយមជាអ្វីអូខេបើសិនជាប្រិយមិត្តចង់ដឹងសូមប្រិយមិត្តតាមដានជាមួយ admin ដូចតទៅអូខេព្រះយមព្រះយមគឺជាទេពដែលបានស្គាល់ហើយគឺជាទេពនៃសេចក្តីស្លាប់អូខេម្លេះហើយព្រះអង្គក៏ខ្លាចជាស្ដេចនៃអ្នកស្លាប់និងអ្នកគ្រោះបែរថាព្រះអង្គគឺជាទេពមួយសំខាន់សម្រាប់ស្ដេចនៃអ្នកស្លាប់និងអ្នកគ្រោះបើព្រះអង្គចង់ឲ្យអ្នកណាស្លាប់អ្នកនោះគឺត្រូវតែស្លាប់ហើយអ្នកណាគ្រោះអ្នកនោះត្រូវតែគ្រោះអូខេចំពោះសេនាកត្រារបស់ព្រះយមរាជបែរថាព្រះអង្គមានសេនា2ដែលទី1ឈ្មោះថាជីត្រាគុតតាដែលជាអ្នកអានឈ្មោះរីឯអ្នកទី2គឺអាហ្កាសានហានីជាអ្នករៀបរាប់ពីជីវិតរបស់បុគ្គលម្នាក់ម្នាក់មានថាសញ្ញារបស់គាត់ពីរហ្នឹងគឺមានតួនាទីយ៉ាងម្នាក់អានឈ្មោះម្នាក់ទៀតជាអ្នករីចង់និយាយថាគឺជាអ្នកដែលបកស្រាយថាមនុស្សនោះជាអ្នកណាឲ្យមានមិនមានបំនឹងបាបយ៉ាងម៉េចអូខេហើយព្រះអង្គមានឆ្កែ2បាទថាមានសំណក់ហ្នឹងដែលជាសេនាផ្ទាល់របស់ព្រះយមដែលទី1មានឈ្មោះថាស៊ីយ៉ាម៉ាហេឆ្កែឈ្មោះព្រួងហ្នឹងវិញនិងមួយទៀតឈ្មោះថាសាបាឡាអាយ៉ាឈ្មោះអែមណែហ្នឹងហើយឆ្កែនីមួយនីមួយមានភ្នែក4អូខេលក្ខណៈសម្បីតែឆ្កែរបស់ព្រះយមក៏មានលក្ខណៈផ្លៃខុសពីគេដែរហើយបន្តមកទៀតបន្ទាប់ពីធ្វើមរណកាលហើយប្រលឹងរបស់បុគ្គលគ្រប់រូបត្រូវជួបព្រះយមសិនបន្តមកទៀតអានរបាយការណ៍ចប់ព្រះយមនឹងថ្លឹងថ្លែងមកថាព្រះអង្គឲ្យសេនាកត្រាទាំងពីរហ្នឹងរីរាប់ថាមនុស្សហ្នឹងពេលនៅដែលនៅរស់ហ្នឹងបានធ្វើអំពើល្អអ្វីខ្លះបានធ្វើអំពើបុណ្យបាបយ៉ាងម៉េចខ្លះបន្តមកព្រះអង្គគឺជាអ្នកកាត់សេចក្តីដោយតុលាការអញ្ចឹងនិយាយទៅដោយអង្គចៅក្រមអញ្ចឹង
ថ្លឹងថ្លែងអំពីអំពើល្អនិងអំពើអាក្រក់ដែលបុគ្គលបានសាងរួចសម្រេចត្រូវឡើងឋានសួគ៌ឬក៏ធ្លាក់នៅឋាននរកអូខេបើថាព្រះអង្គគឺជាអ្នកសម្រេចថាតើមនុស្សម្នាក់ហ្នឹងប្រលឹងហ្នឹងគួរតែឡើងឋានសួគ៌ឬក៏ធ្លាក់នរកហើយលើសពីនេះទៅទៀតព្រះយមគឺជាលោកបាប្រចាំទិសខាងត្បូងអូដល់ពេលព្រះអិនព្រះអិនកាន់នៅទិសខាងកើតរីឯព្រះយមកាន់នៅទិសខាងត្បូងដែលមានជំនិះជាសត្វក្របីអូព្រះយមមានសត្វជំនិះនេះសត្វក្របីហើយមានកាន់ដំបងជាអាវុធនិយាយទៅទាំងដូចយើងឃើញដែរដូចធ្លាប់ឃើញតែទី1នេះគឺនៅប្រាសាទអង្គរវត្តដែលឆ្លាក់នៅលើប្រាសាទអង្គរវត្តហ្នឹងព្រៃមិនអាចទៅមើលបានផ្ទាល់គឺនៅលើហ្នឹងឃើញព្រះអង្គគង់ទៅលើសត្វក្របីហ្នឹងហើយហើយញ៉ាំទៀតនៅលើប្រាសាទបន្ទីស្រីនៅលើផ្ដែរហ่าផ្ដែរហ្នឹងគឺនៅខាងមុខនៅលើខ្លោងទ្វារហ្នឹងមើលទៅឃើញព្រះអង្គគង់លើសត្វក្របីហើយមានសេនាពីរត្រដៃនៅពីក្រោមហើយក៏នៅមួយទៀតគឺនៅប្រាសាទប្រែរូបនៅលើផ្ដែរដែរឃើញព្រះអង្គមួយកាន់ដំបងហើយមានជិះនៅលើក្របីអូខេហើយក៏យើងអាចមើលនៅក្នុងនៅទីក្រុងភ្នំពេញយើងហ្នឹងគឺព្រះកន្លងដែលគង់នៅមុខវត្តណាឡោនៅក្បែរព្រះរាជវាំងហ្នឹងឃើញមានព្រះមួយអង្គុយអង្គុយជើងឆ្វេងបត់ជើងស្ដាំគឺទល់ជង្គង់ឡើងលើហើយដាក់ដៃហ្នឹងគេហៅថាព្រះកន្លងឬក៏ព្រះយមហើយអេមីនសូមបកស្រាយមួយតទៅនឹងព្រះកន្លងហេតុអីបានជាខ្មែរយើងមានឈ្មោះដល់ព្រះកន្លងផងព្រះយមផងព្រះកន្លងតាមដល់ឡើងដល់ឡើយគឺគេហៅថាព្រះយមទេតែដោយសារព្រះកន្លងធម្មតាព្រះគឺគេមិនដាក់គង់ដល់ហើយដល់ពេលដាក់គង់នៅកណ្ដាលវាអញ្ចឹងទៅមានភៀងមានអីមកដោយសារតែកណ្ដឹងគេអត់ទាន់បានធ្វើដំបូលជូនអង្គអញ្ចឹងទៅមានភៀងមានអីមានសัตว์អីមកទុំជួអាចនៅពីលើអញ្ចឹងទៅដល់អញ្ចឹងទៅដល់ពេលជួអាចឬក៏ភៀងមានមតណៈហ្នឹងរៀងជាបងមូទៅលើរាងកាយរបស់ព្រះអង្គដល់អញ្ចឹងមើលទៅឃើញកេហិងកហុងរបស់ទឹកនោះស៊ីថ្មដល់កេហិងកហុងទៅក៏គេដាក់ឈ្មោះថាព្រះកន្លងទៅតាមពិតដើមរបស់ព្រះអង្គគ្មានព្រះកន្លងអីទេតាមពិតព្រះអង្គពលរបស់អង្គគឺព្រះយមឯងហើយម្យ៉ាងមួយទៀតយើងឃើញជាក់ស្ដែងនៅម្បងមូតាខ្មៅឃើញព្រះមួយគង់នៅលើកន្លែងម្បងមូហ្នឹងមានឃើញកាន់ដបមួយតែមានឃើញជីដំរីអត់មានឃើញជីក្បីទេហ្នឹងក៏ព្រះកន្លងដែរគឺជាទេពនៃស្ដេចនៃសេចក្តីស្លាប់និងសេចក្តីរស់អូខេបាទស្រឡាញ់និងជួយចិត្តសូមប្រិយមិត្តទាំងអស់ជួយ like និង comment នៅខាងក្រោមដែលចង់ដឹងពីទេពនគរអ្វីសំខាន់ៗទៀតហើយមាននឹងខំប្រឹងរកបន្ថែមទៀតទៅតាក់ទងទៅនឹងទេពនគរឬក៏ព័ត៌មានអ្វីផ្សេងៗអូខេសូមអរគុណជួបគ្នានៅពេលក្រោយទៀតសូមជម្រាបមានសុខភាពបងប្អូនទាំងអស់បាទបាយ
ួស្តីនិងគោរពទៅដល់ប្រិយមិត្តចិត្តឆ្ងាយទាំងអស់គ្នាហើយសូមស្វាគមន៍ដែលបានចូលមកកាន់វីដេអូដែលស្ថិតនៅក្នុង Channel របស់ខ្ញុំបាទដែលមានឈ្មោះថា We Color Life ដែលពាក្យកាត់ VCL ដែល Channel របស់ខ្ញុំបាទគឺនិយាយពាក់ព័ន្ធអំពីលទ្ធិសាសនាព្រហ្មញ្ញសាសនាពុទ្ធសាសនាព័ត៌មានព្រឹត្តិការណ៍សំខាន់រឿងនាទីតោងសម្ផស្សសុភាសិតខ្មែរនិងរឿងនាទានជាដើមអូខេកាលពីវីដេអូមុនអេដមីនបានលើកយកនៅលទ្ធិព្រហ្មញ្ញសាសនាដែលនិយាយតកតងអំពីទេពមីកសំខាន់សំខាន់ហើយថ្ងៃនេះអេដមីនក៏យកនៅលើកយកនៅទេពមីកសំខាន់មួយទៀតមកចែកជូនទៅដល់ប្រិយមិត្តដែលបានស្ដាប់ទាំងអស់គ្នាទេពមីកនោះឈ្មោះរៀងឡូយតិចនិយាយទៅរៀងតាក់ទាញហ្មងឈ្មោះគឺទេពមីកនោះឈ្មោះថាព្រះកាមព្រះកាមតើព្រះកាមនោះជាអ្វីហើយព្រះកាមនឹងមានតួនាទីជាអ្វីមានអ្វីជាលក្ខណៈសម្គាល់ថាតំណាងឲ្យព្រះកាមហើយព្រះកាមនិយាយតើសំណួរមួយប្រកាសជាសួរថាតើព្រះកាមនិយាយពីរឿងរូបភេទមែនឬក៏មិនអូខេកុំឲ្យខាតពេលយូរសូមប្រិយមិត្តតាមដានជាមួយនឹងអេមីនទាំងអស់គ្នាថាតើព្រះកាមនោះជាអ្វីព្រះកាមពាក្យថាកាម ឬកាមទេពជាទេពតំណាងឲ្យសេចក្តីស្នេហាអូហូទេពតំណាងឲ្យសេចក្តីស្នេហាអញ្ចឹងបានមនុស្សលោកយើងមានស្នេហាដោយសារតែព្រះកាមទេណាគេច្រើនបង្ហាញទេពអង្គនេះជាក្មេងប្រុសជំទង់ដែលមានព្រះហស្ថ2បានថាមានដៃ2ឬ8ដែលមានអាវុធដូចជាធ្នូធ្វើពីដើមអំពៅបានថាធ្នូនឹងធ្វើពីដើមអំពៅមានធ្វើពីដៃទៅពីអីទេហើយខ្សែធ្នូធ្វើពីខ្មុំអូខ្សែធ្នូធ្វើពីខ្មុំបានថាផ្អែមត្រូវហើយទេពនៃស្នេហាបានថាផ្អែមល្ហែមឯដងធ្នូទឹកអំពៅក៏ផ្អែមដែរអូខេហើយដែលមានផ្លែព្រួញ5ធ្វើពីផ្កាផ្លែផ្លែគ្នាអញ្ចឹងបានគេហៅព្រះកាមទៅបីតែអាវុធក៏តាក់ទល់នឹងផ្អែមល្ហែមដែរណាប្រិមិត្តសិតតែរបស់ផ្អែមតែហ្មងហើយចំពោះដែលយានជំនិះរបស់ព្រះកាមគឺស្ថិតនៅលើសត្វសេកលើសត្វសេកហើយនៅលើត្រង់មានសត្វមករអូបានថានៅលើខ្លួនរបស់ព្រះអង្គនឹងមានសត្វមករនៅលើនឹងដែរតំណាងឲ្យព្រះអង្គហើយសេកនោះសត្វសេកនឹងតំណាងឲ្យស្នេហានិងមនោសញ្ចេតនាអញ្ចឹងបើប្រិមិត្តចង់ជ្រាបច្បាស់អាចប្រិមិត្តអាចទៅមើលនៅក្នុងសារមន្ទីរមាននិយាយទៅនៅក្នុងសារមន្ទីរយើងនិយាយពីព្រហ្មញ្ញសាសនាគេមានច្រើនណាស់ទេពអីក៏មានដែរអូខេហើយចំពោះយើងអាចទៅមើលនៅតាមប្រាសាទនានានៅក្នុងប្រជាជាតិកម្ពុជាយើងឧទាហរណ៍នៅខេត្តសៀមរាបបាត់ដំបងកំពង់ធំអញ្ចឹងនៅតាមប្រាសាទនានាសាមគរវត្ត
ប្រាសាទព្រះខ័នអញ្ចឹងជាដើមដែលមានឆ្លាក់ឃើញមានទេពមួយរាងវ័យជំទង់កាន់ធ្នូត្រៀមបាញ់ឬក៏ជិះនៅលើសត្វសេកដែលមានគេឆ្លាក់នៅលើផ្ដែរអញ្ចឹងចាក់នៅលើផ្ដែរហ្នឹងឃើញមានទេពហ្នឹងហើយម្យ៉ាងទៀតមានរឿងព្រេងមួយតែតកតងទៅនឹងព្រះកាមនោះឯងគឺតកតងទៅនឹងព្រះនរាយថ្ងៃមួយព្រះនរាយដែលសារតែមានច្បាំងឈឺក្បាលខ្លាំងពេកហើយក៏មិនសូវចាប់អារម្មណ៍ជាមួយនឹងប្រពន្ធរបស់ខ្លួនហើយនៅពេលនោះព្រះកាមឈ្នើឃើញដូច្នេះក៏មានចិត្តអាណិតទៅដល់ប្រពន្ធដោយសារតែព្រះអង្គស្ទើរតែបាត់បង់នៅភាពស្រឡាញ់ប្រពន្ធទៅហើយដោយសារតែមានការស្រេះដូចមនុស្សយើងស្មែឥឡូវនេះស្រេះអញ្ចឹងទៅក៏អត់សូវចាប់អារម្មណ៍នឹងប្រពន្ធកូននេះហើយដូច្នេះហើយព្រះកាមឃើញដូច្នេះក៏ជិះទៅលើសត្វសេកហើយហោះទៅក្បែរព្រះនរាយប៉ុន្តែពួនលបសត្វកាត់ព្រោះព្រះនរាយទៅក្បែរបានទេនៅពេលដែលព្រះកាមនឹងរៀបនឹងលើកធ្នូបាញ់អញ្ចឹងហើយព្រះនរាយក៏បានកលែកទៅឃើញព្រះកាមលើកធ្នូរបាញ់ក៏បានប្រើភ្នែកអាគីរបស់ព្រះអង្គបាញ់ទៅព្រះកាមធ្វើឲ្យព្រះកាមត្រូវរបួសហើយមិនអាចបាញ់បាននោះទេហើយបន្ទាប់មកក៏បានសួរថាចាប់ព្រះកាមនឹងមកសួរថាហេតុអីបានជាឯងឈានមកបាញ់យើងឯងដឹងថាយើងជាព្រះអ្វីនេះទេហើយព្រះកាមក៏បានឆ្លើយថាព្រះអង្គខ្ញុំដឹងប៉ុន្តែខ្ញុំឃើញដោយសារតែព្រះអង្គមិនសូវជាចាប់អារម្មណ៍នឹងបតីទៅដល់អគ្គមហេសីរបស់ព្រះអង្គទើបខ្ញុំលើកធ្នូបាញ់បង្កើតនៅភាពស្នេហាជូនព្រះអង្គដោយសារតែព្រះនរាយឃើញនឹងព្រះកាមមួយឆ្នាំហើយក៏ព្រះអង្គលើកលែងទោសឲ្យហើយក៏បានព្យាបាលឲ្យព្រះកាមទៅវិញហើយក្រោយមកព្រះនរាយក៏បានយល់ពីបញ្ហាថាអគ្គមហេសីរបស់ខ្លួនមានចិត្តដោយសារមានការអន់ចិត្តដោយសារព្រះអង្គមិនសូវចាប់អារម្មណ៍ដូច្នេះហើយព្រះអង្គក៏បានស្រឡាញ់និងយកចិត្តដាក់ចំពោះអគ្គមហេសីរបស់ខ្លួនវិញទៅហើយរឿងប្រេងមួយហ្នឹងក៏បានបញ្ចប់ប៉ុណ្ណឹងហើយចំពោះរឿងព្រះកាមក៏ admin សូមបញ្ចប់ត្រឹមនេះដែរហើយដូច្នេះហើយសូមប្រិយមិត្តជួយ share នៅវីដេអូនេះទៅកាន់មិត្តភ័ក្តិជាទីស្រឡាញ់ឬក៏បងប្អូនឲ្យយល់ដឹងពីថាព្រះកាមជាអ្វីហើយកុំឲ្យមានការយល់ច្រឡំព្រះកាមនោះគឺទេពនៃស្នេហាណាប្រិយមិត្តហើយបើសិនជាស្រឡាញ់និងគាំទ្រនឹងចង់បានវីដេអូបន្ថែមសូមជួយ like និង comment ហើយ subscribe ហើយប្រិយមិត្តជាពិសេសសូមជួយ comment ខាងក្រោមបើសិនជាប្រិយមិត្តចង់ដឹងរឿងទាក់ទងទៅនឹងរឿងលទ្ធិសាសនាព្រហ្មញ្ញសាសនាព្រះពុទ្ធសាសនាព័ត៌មានអ្វីផ្សេងផ្សេងនិយាយទាក់ទងពីសភាសិទ្ធរឿងទៀនជាដើមប្រិយមិត្តអាចជួយ comment ខាងក្រោម admin នឹងខំប្រឹងរុះរកស្វែងរកឲ្យឃើញដើម្បីដោះស្រាយនិងផ្ដល់នៅចំណេះដឹងជូនប្រិយមិត្តទាំងអស់ឲ្យបានដឹងអូខេ admin សូមអរគុណដែលបានចូលកាន់មកកាន់
channel របស់ admin ថាស្ដាប់វីដេអូនេះរហូតតាំងពីដើមរហូតដល់ចប់អូខេ admin សូមអរគុណបាយបាយជួបគ្នានៅពេលក្រោយទៀតណាប្រិមត្តបាយបាយ